លោកគីមចុងអ៊ុនបានអំពាវនាវឲ្យមានការអភិវឌ្ឍនិងការផលិតដ្រូនអន្តរជាតិបន្ថែមទៀតខណៈដែលបរិះខ្លាំងកូរ៉េខាងជើងរូបនេះបានចុះត្រួតពិនិត្យការសាកល្បងសមត្ថភាពដោយជោគជ័យនៃដ្រូនប្រយុទ្ធនិងចារកម្មជាច្រើនប្រភេទរបស់ខ្លួនភេសជ្ជៈកីឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើង KCNA បានរាយការណ៍នៅថ្ងៃទី26ខែសីហាថាលោកគីមបានមើលការសាក់លបងនៃដ្រូនដែលបើកការវាយប្រហារតាមដែនសមុទ្រនិងដីគោកជាច្រើនដែលបង្កើតឡើងដោយវិទ្យាស្ថានដ្រូនរបស់កូរ៉េខាងជើងកាលពីថ្ងៃសៅរ៍សប្តាហ៍មុន KCNA ផ្សាយថាដ្រូនទាំងអស់នោះបានកំណត់អត្តសញ្ញាណនិងកំទេចគោលដៅបានយ៉ាងត្រឹមត្រូវបន្ទាប់ពីហោះហើរតាមផ្លូវកំណត់ទុកជាមុនផ្សេងៗគ្នារូបថតដែលភ្ជាប់មកជាមួយរបាយការណ៍របស់ KCNA បានបង្ហាញពីរូបភាពមិនច្បាស់នៃដ្រូនអត្តឃាតពណ៌សចំនួន2គ្រឿងវាយប្រហារគោលដៅរួមទាំងរូបភាពដ៏គួរឲ្យភ្ញាក់ផ្អើលដែលបង្ហាញពីដ្រូន1គ្រឿងបានបំផ្លាញនៅអ្វីដែលមើលទៅដូចជាគំរូនៃរថក្រោះប្រយុទ្ធ K2 ដ៏សំខាន់របស់កូរ៉េខាងត្បូងបន្ទាប់ពីឃើញភាពជោគជ័យនិងសារៈសំខាន់កាន់តែខ្លាំងឡើងរបស់ដ្រូននៅលើសមរភូមិមេដឹកនាំកូរ៉េខាងជើងបាននិយាយថាការអភិវឌ្ឍប្រភេទអាវុធផ្សេងៗគ្នានិងការបង្កើនសមត្ថភាពប្រយុទ្ធជាលំដាប់របស់ដ្រូនគឺជារឿងចាំបាច់ក្នុងការត្រៀមខ្លួនសម្រាប់សង្គ្រាមដើម្បីប្រើប្រាស់នៅក្នុងកងពលថ្មើរជើងយុទ្ធសាស្ត្រនិងអង្គភាពប្រតិបត្តិការពិសេសក៏ដូចជាដ្រូនឆ្លបយកការយុទ្ធសាស្ត្រនិងដ្រូនវាយប្រហារពហុបំណងសូមបញ្ជាក់ថានៅឯពិព័រណ៍អាវុធនិងព្យុហយាត្រាយោធាកាលពីខែកក្កដាឆ្នាំ2023ទីក្រុងព្យុងយ៉ាងបានបង្ហាញជាលើកដំបូងនៅប្រភេទដ្រូនថ្មីចំនួន2ដែលមានលក្ខណៈស្រដៀងទៅនឹងដ្រូន Global Hawk ខ្នាតធំនិងដ្រូន Reaper ខ្នាតមធ្យមរបស់សហរដ្ឋអាមេរិកកាលពីខែមករាកូរ៉េខាងជើងបាននិយាយថាខ្លួនក៏បានសាកល្បងដ្រូនវាយប្រហារក្រោមទឹកដែលមានសមត្ថភាពបំពាក់នុយក្លេអ៊ែរហើយត្រូវបានរចនាឡើងដើម្បីកំទេចនាវាកងទ័ពជើងទឹកនិងកំពង់ផែការសាកល្បងនេះធ្វើឡើងជាការឆ្លើយតបទៅនឹងសមយុទ្ធកងទ័ពជើងទឹករួមគ្នាដោយកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងជប៉ុនមិនខុសពីលើកមុនការសាកល្បងដ្រូនអត្តឃាតចុងក្រោយនេះបានកើតឡើងចំពេលដែលសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានបន្តធ្វើសមយុទ្ធយោធារួមគ្នាទ្រង់ទ្រាយធំដែលលោកគីមអះអាងថាវាជាសមយុទ្ធសម្រាប់ការឈ្លានពាន